កៃដេកមិននាំមកជួយទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់តែម្ចាស់សត្រីចាំមានសេចក្តីសុខដល់ម្ចាស់សត្រីប្រើគ្រីមឌីអូឯងចូលមកក្នុងសំណាញ់យើងហើយមើលតែឯងតែសាសណាណោះត្រូវហើយខ្ញុំអន្តេសានណាព្រោះភារាសំខាន់ជាងអ្វីទាំងអស់ណាបងដនវាសំខាន់ជាងទ្រព្យសម្បត្តិទាំងអស់ទៀតមែនទេមិនមែនហើយបងនិយាយត្រូវណាទ្រព្យសម្បត្តិគឺជារបស់ក្រៃខ្លួនធ្វើម៉េចយកមកធៀបជាមួយនឹងភារាបាននោះអូអស់ចាមែនអស់ចាមែនណាស្នេហាពិតលោកនេះពិតជាមានមែនគឺពិតជាល្អជាងរឿងបន្លំលោកទៅទៀតណោះពិតជាអស្ចារ្យបងប្រុសនេះមិនមែនជារឿងលេងសើចទេណាពួកយើងទាំងពីរនាក់គឺស្រឡាញ់គ្នាដូច្នេះអ្វីក៏មិនអាចប្រូជាមួយនឹងយើងបានដែរភារ៉ាណែណាឆាប់នាំខ្ញុំទៅភារ៉ាភារ៉ាបងបានមើលថែនេះល្អណាស់ហើយបងក៏បានឃើញមុខនាងច្បាស់ដែរថានាងពិតជាស្អាតគឺស្អាតគួរឲ្យបងដនអាប្អូនបងនេះល្មមស្រីបន្តិចមែនតែបងមិនចេះស៊ីស្រីសល់ពីគេទេចុះពីនេះភារានេះណាឆាប់នាំខ្ញុំទៅពួកឯងនឹងបានងប់ជាមួយគ្នាហើយទ្រព្យសម្បត្តិទាំងអស់នោះនឹងត្រេបបានមកលើយើងតែម្នាក់ឯងជាមិនខាន់ទេគឺបងមកជួយអូនហ្នឹងណាបងវណ្ណីបងដានគេឈួតហើយគេមកដល់លេងបងទេហេនេះមកខុសខ្ញុំពីហើយខ្ញុំមិនធ្វើបាបគេទេព្រោះគេមានទូនាទីផ្ទេរទ្រព្យសម្បត្តិឲ្យខ្ញុំដូច្នេះអ្នកកុំបារម្ភអីខ្ញុំមិនធ្វើបាបគេទេអាមនុស្សថោកទាបនៅលើលោកនេះមានមនុស្សថោកទាបដូចអញដែរបិណ្ឌមកនេះទេបើកុំតែយល់ថានេះមានតម្លៃដូចនឹងទ្រព្យសម្បត្តិបាននោះកុំអីណាក្របកំភ្លើងនេះបិទមាត់នាងបាត់ទៅហើយបានហើយបងដនបិទមាត់អាយទាំងបាននេះឯងចង់ជួយនេះទាំងបាននេះមែនទេឯងចង់ស្លាប់ទៅពីអ្នកម៉ៃកូនមែនទេបងដនបងកុំចង់ភារាខ្លាំងពេកព្រោះភារាកំពុងតែមានផ្ទៃពោះណាបងគួរតែអាណិតភារាផងទៅមិនបានទេរອບ100លានដុល្លារយើងមិនអាចលេខបានទេត្រេកតែចង់ឲ្យប្រុងប្រយ័ត្នឯងមិនមើលពួកវានេះកំពុងតែធ្វើប្រហែលទេហ៎បងមិនទេបងមិនទេថាដូចឲ្យធ្វើបែបនេះទៅវិញឲ្យខ្ញុំសុំទោសបងខ្ញុំត្រូវធ្វើអ្វីមួយហើយដើម្បីអនាគតខ្លួនឯងប៉ុន្តែឯងធ្វើបែបនេះឯងមិនខ្លាចឯងមិនបានចាយលុយទេហ៎
ឬក៏ឯងប្តឹងតលីហើយបើឯងប្តឹងតលីមែននោះអញនឹងសម្លាប់នាងនេះចោលភ្លាមអត់ទេបងដនបងកុំធ្វើឲ្យភារាអសោះណាបានហើយសម្លាប់ខ្ញុំតែម្ដងទេកុំធ្វើបាបបងវ៉ាន់ឌីចង់ស្លាប់ឯងបានបានហើយកុំធ្វើឲ្យភារាអសោះណាបើបងចង់បានអីខ្ញុំឲ្យបងទាំងអស់ឯងចង់តតដៃជាមួយយើងផងឯងអាគ្នីលោកកៃដេកមិនប្រហេតុអីបានជាស្លឹកឈើជ្រុំមិនឆ្ងាយពីគល់បែបនេះតើគេអាចសម្លាប់ភារាមែនទេ